còn về các chạm đào ban miền ca pra cả nhiệt quay cắt mùi thôn đời của mời thằng u sực ล็ก នឹងគាត់ធ្វើឲ្យបានតាមធ្វើចិត្តជួនកាលការរ៉ាប់ច្រើនពេកគេអាចផ្លាត់ไปដែរគាត់តែគេលេងមកធ្ងន់យើងអាចធម្មតាការរងវាមិនល្អជាងការគិចហើយនឹងការវាយបកទេរងមានតែខាតមកមុខគាត់អត់មានចំណេញទេបើគិចរួចខ្លួនមិនឈឺហើយអត់មានប៉ះពាល់ដល់បន្ទុកទៀតទី1ពូកាកាសិស្សពូកាកាចាញ់បន្ទុកធนูសឹកលេងម្ដងដែរបាទពុទ្ធស្រីបានថនបាទស្មើរំស្មើបាទបន្ទុកអានោះធนูសឹកលេងថាគាត់វាយមិនអស់សមត្ថភាពទេថាអាណិតសាប់អូនហើយយកមកជើងកាកាមិញពីចូលកណ្ដាលមុខធนูសឹកលេងហើយចូលពីជើងហើយមិញបាទពីជើងអញ្ចឹងចូលពីជើងហើយបាទថាទាត់កាត់បោះកាកាធ្វើឡើងបានល្អបាទបាទតែមាន2អាចមាន3ហ្នឹងហើយឥឡូវចាប់តាមអស់គ្នាបាទតាមដានអស់គ្នាថ្ងៃនេះប្រិមិត្តមកចាប់អារម្មណ៍ជាងគេគូនេះពេញសង្វៀនតែម្ដងអត់គ្នាកន្លែងអង្គុយហើយអស់កន្លែងអង្គុយហើយអាចទស្សនាតាមការ live របស់ ISI Steel ហើយផាមល្អមែនតើបាទល្អមែនតើក្នុងការរៀបចំកម្មវិធីនេះឡើងបាទ3រដូវកាលទាំងរដូវកាលនេះហើយបាទ1 2បាទសោយឆ្វេងទាត់ស្ដាំនេះមកជើងចូលកណ្ដៀតអប1 2 3បន្ថែម4 5 6ជង្គង់អីយ៉ាមើលដុកទីធ្វើម៉េចនៅរសាដល់ដែរដុកទីអត់ទាន់ព្រូព្រះទេឲ្យខាងធนูសឹកล็กព្រូប្រត្រាម្នាក់ឯងសិនទៅកែងរបស់ធนูសឹកล็กកែងពីកែងអាយយកាកាគិតបាច់គេបើកកែងមកហើយទាត់កាត់មួយគង់ចេញមកហើយបាទ1 2 3ធนูសឹកล็กរើសកន្លែងវាយតែក៏មិនចំគោលដៅល្អប្រហែលដែរបាទការបាត់របស់កាកានៅល្អបាទចេះតែហៅគាត់កាកាសុកធីឈ្មោះគាត់ពិតបាទតែកាកាឈ្មោះរហ័សនាមគេដាក់ឲ្យគាត់ពេលដែលគាត់ល្បីនៅថៃបាទនៅថៃគេស្គាល់កាកានៅថៃនៅគាត់សុកធីទេបាទអូតើបាទចង់និយាយឡើងចង់ចាញ់ណាខ្ញុំអូហូយរៀបរាប់ទឹកទី2ហើយបាទនៅវែងឆ្ងាយទៀតមើលមិនឃើញថាមិនត្រូវទេបាទមើលមិនឃើញថាមិនត្រូវបាទឥឡូវធนูសឹកล็กនៅតែពុកដដែលបាទបាច់គុណអត់ទេបាទពុកមិនដកអស់ពងហើយចាញ់មកវិញធ្ងន់ណាគាត់ដាក់បាយអាស៊ីគ្នាឥឡូវដល់វគ្គសុកធីដើរចូលវិញការសុកធីវាយឲ្យសុផាបដោយស្លាប់ទឹក4បាទឥឡូវនេះអត់ទេអត់ស្លាប់ទេបាទទឹក4រួមដូចគ្នារាប់តែអត់ស្លាប់ទេតែគាត់វាយយកបន្ទុកបាទយកបន្ទុកបាទតែប៉ិតគាត់វាយស្លាប់បានគាត់និយាយគាត់វាយស្លាប់បានគាត់វាយទេគាត់ថាទុករមុខរាប់គ្នាណាមួយសម្បត្តិគាត់សុំដែរសុំហើយគេសុំចាញ់ហើយអញ្ចឹងតែគេសុំចាញ់យើងទៅវាយគេមិនកើតបាទច្បាប់យុទ្ធគេសុំចាញ់គឺចោលហើយធนูសឹកล็กគាត់បាននិយាយទេគាត់ថាគាត់មានសង្ឃឹម 80% ការជាម្ចាស់ជើងឯងបាទត្រូវហើយព្រោះបុគ្គលមួយតែតែមានសិទ្ធិនិយាយបាទខំរៀនខ្លួនដើម្បីដាក់កម្លាំងចិត្តមកខ្លួនឯងដែរធ្លាក់អាចធนูសឹកล็กបារម្ភខ្លួនឯងចូលលក្ខណៈមានសម្ពាធហើយតែអីទេទោះគាត់ចាញ់ថ្ងៃហ្នឹងគាត់នៅសល់ពីប្រកួតទៀតបាទនេះតែមកប្រកួតទៀតមករឿងតាំងអឺមកកម្លាំងបាក់ហើយគ្នាទៅកើតទេបាទគឺរឹងទៅគ្នាវាយជង្គង់ងាយទេគាត់ទៅវាយកែងទាំងលើទាំងក្រោមសុទ្ធតែដូចគ្នានៅតែកែងទេព្រៀបខ្ញុំថាសុកធីមានព្រៀបត្រង់កម្លាំងក្មេងជាងបាទអូយចូល1 2បោះជង្គង់ឆ្វេងធนูសឹកล็กអ្នកដែលមានបទពិសោធន៍ក្រាស់គាត់នៅតែស្ទៀងវាយចូលអញ្ចឹងគាត់នៅដើរចូលគាត់តែស្បោយឲ្យកម្លាំងហើយឲ្យជាងមុនបាទអូប្រយ័ត្នណាប្រយ័ត្នឲ្យប្រយ័ត្នជាងមុនទៀតកាលណាទៅអាញាកណ្ដាលរាប់ដងមានសម្ពាធលើអារម្មណ៍ហើយមើលអារម្មណ៍ត្រូវហើយមានសម្ពាធលើចិត្តហើយនៅអ្នកណាស្រុកណាក៏ដោយបាទទី1បាច់ប្រហែលគ្រារាប់ម្ដងគឺបាក់ច្រើនណាអារម្មណ៍ច្រើនណាកែងមកទៀតហើយអូហូយសុកធីប្រាប់ថាកុំចូលញឹកពេកចូលល្មមប៉ុន្តែ
รู้สึกเล็กฮะมาโจละเมอไม่อาจเอานายจอมชนะกองมาได้ เฮ้ยบอกไอ้เจ้าชนะโอนนายอยากตื่นเมียนมาเลย โอ้ยไก่มาไว้เต้าโอ้ยมาไก่ใหม่ไม่พอเต้าตัวเรียบอ่ะเต้าตัวเรียบรู้สึกเล็กทำหมอกระโดดไงนังหมอกระโดดจะไม่ตกที่ไอ้បាទនឹងដាក់បាច់កៃรู้สึกเล็กมันเละមានកៃបោកកៃអុកកៃបោកហើយបាច់កៃខ្លីមានគ្រូសាដូចគ្នាបែកមកដែរអត់បែកទេបាទគាត់តែពើក1 2 3ល្អรู้สึกเล็กចូលឆក់វាយដៃម្ដងបញ្ឆោតហើយបែកបញ្ឆោតគ្នាទៅវិញទៅមកបាទគាត់តែប្រើយុទ្ធសាស្ត្ររៀងខ្លួនហើយចូលដល់ទឹកនេះទស្សនិកជនបាទទស្សនិកជនមិនហ៊ានដល់ដង្ហើមទេលោកយើងហៅសូម្បីតែអត់ទេបាយមានបាយឯងលោកស្រីមិនខូចទេមើលទៅសូម្បីតែឈឺបត់ជើងក៏ហ៊ានទៅដែរបាទតែហ៊ានបត់ឲ្យទ្រាំសិនដូចជាមិនមានបាយទេអត់តអត់ទេបាទគាត់ការគ្រប់គ្រងអូនៃការគ្រប់គ្រងបាទទៅធាក់មកគង់កម្លាំងសុខភាពអត់ចាញ់ទេកម្លាំងសុខភាពអត់ចាញ់ទេអាចឡំបានតែមកក្បាច់បាទតែអ្វីដែលនៅស្ទើរនោះសុខភាពគឺបច្ចេកទេសបាទបទពិសោធន៍មុននិងក្រោយបាទមនុស្សសឹកលេខគាត់រៀបច្បងចាប់ตัวហើយចាប់ហើយបាទចាប់ហើយបោះជង្គង់មកបានមួយទឹកលេតសុខធីក៏លេងទៅវិញមកជង្គង់បុកវិញមកជង្គង់ទៀតដៃគ្រាដៃជង្គង់សុខធីដៃស្រាពីធនុសឹកលេតជង្គង់ធនុសឹកលេតអត់បោះសុខធីដេញមកវិញដេញសុខធីថយបុកជង្គង់1 2 3ចូលចាប់ត្រង់ថប់ទៅហើបខ្ញុំគូនេះបាទថ្ងៃនេះបាយឆ្ងាញ់ទេថ្ងៃនេះបាយអត់ចូលទេហ្នឹងបាទតែខ្នះពេកអីយយចូលគ្រាលើកជង្គង់ផ្ទាស់លើកជង្គង់ផ្ទាស់លើកផ្ទះពីជង្គង់មកវិញពីធនុសឹកលេខសុខធីធ្វើយ៉ាងណាអត់បានញ៉ាកដាបលេះចែងធនុសឹកលេខដើរចូលបន្តទៀតគាត់ទៅញ៉ាកដារាប់មកលើកហើយមិនវាយឲ្យគ្រប់ដណ្ដប់ទេគឺមានបញ្ហាអញ្ចឹងត្រូវតែចូលអ្វីដែលចុកទីធ្វើបានគឺវាយបន្លំកោះកែងមួយគឺអាញាកដាទៅរាប់បានហើយបានទឹកទី2បាទតែក៏នៅបារម្ភដល់ហើយព្រោះធនុសឹកលេខដើរចូលរហូតបាទ3បុកជង្គង់តងជង្គង់អូយតាក់ខ្សែរិចបាទអាញាកដាទៅបំបាយហើយលោកអិនខេមរិនតែអាញាកដាបំបាយចង់ទឹកពួនហើយបាទចង់ទឹកពួនហើយពីបែបរក្សាតម្រង់បែបហ្នឹងរហូតតាមមើលអូយរុញទៅសឹកលេខគួលព្រុសបាទចាំចំហតែម្ដងពីវាយទប់ដើម្បីសន្សំបន្ទុកបាទអ្នកដែលត្រូវការបន្ទុកចាំបាច់គឺធនុសឹកលេខបាទបើមិនចូលវាយទេគឺអត់បានបន្ទុកអញ្ចឹងចុកពីរក្សាតម្រង់នេះមួយធនុសឹកលេខបណ្ដែតឲ្យដល់ទឹក4ចប់ទឹក5ចាំមើលការគោរពគឺចោលទេបាទសម្រាប់អ្នកបណ្ដាសងខាងបាទធនុសឹកលេខនៅបណ្ដោយចូលព្រោះថារាប់គុណម្ដងចុងទឹកពីហ្នឹងបាទអូកាយមួយនេះបើពេញចប់ផងហ្នឹងបាទពេញចប់ហើយបាទកាយប៉ែរបស់សុខធីតែសំណាងនៅឥឡូវយើងមើលកម្លាំងធនុសឹកលេខ5ទឹកអត់ស្រុតទេបាទអត់ស្រុតទេតែក៏មិនថាស្រុតទេស្រុតដែរប៉ុន្តែគាត់ថាគាត់នៅក្បាច់គាត់នៅបច្ចេកទេសបាទនៅបច្ចេកទេសយើងគឺបទពិសោធន៍ដូចខ្ញុំបានជំរាបចឹងគេថាខ្លួនបាននៅបណ្ដាថៃគឺធនុសឹកលេខហ្នឹងឯងបទពិសោធន៍ក្រាស់ជាងគេបាទសុខធីអត់ព្យាយាមបតាក់ជាមួយទេណាវាយសំបន្ទុកមួយអោបនៅតែសារតម្រង់ដដែលគាត់ចាំថាបើសិនជាធនុសឹកលេខអត់ចេញក៏អត់ចេញដែរណាអត់ចេញដែរ
មួយយកបន្ទុកអោបជាប់បាទ ហើយក្បាច់វាយយកបន្ទុក បាទបាច់យកបន្ទុកបើធនូសឹកលេខមិនបុកទេក៏ បន្ទុកក៏ប្រមាថដែរដោយសារទនុសឹកលេខចាញ់រាប់មករាប់មួយគឺបាត់មិនទឹកហ៎ យកជើងទាស់ទៀតធ្វើអីចាញ់អត់កើតទេងាកដាគួរតែបាទឡើងអត់ទៅទេនេះ បាទចាប់ផ្ដើមសង្ឃីគ្រប់គ្រងស្ថានភាពបានហើយបាទបានហើយចាំតាការកញ្ជ្រោលរបស់ធនូសឹកលេខមួយកាត់មួយបាទនេះអូយគ្រោះថ្នាក់មានគ្រប់ជំហានបាទការចូលចេញរបស់សង្ឃីពេញតែម្ដងបាទមួយគឺសិចតែធនូសឹកលេខសំមួយសិចដូចគ្នាហ្នឹងបាទនៅសល់1នាទីចុងក្រោយតដង្ហើមដល់គ្នាទេបាទហើយនេះសង្ឃីយល់ពីធនូសឹកលេខខ្ញុំដឹងតែគាត់យល់ពីហ្នឹងយល់គ្នាអត់ត្រូវធ្វើម៉េចបើមិនចឹងទេសង្ឃីគេបាយហើយចាញ់ក្បាច់មួយដូចជាអត់មានអីត្រូវទស្សនៈទេបាទគ្រប់គ្រងស្ថានភាពបាច់គ្រប់គ្រងបាច់យល់គ្នាហើយចាំមើលលទ្ធផលទេបាទហើយដូចតែខ្ញុំអាចជម្រាបចឹងអ្នកទាំងពីរមិនគីឡូវាយសន្លប់ទេវាយបន្ទុកវាយក្បាច់វាយយកពងបាទយ៉ាកដាបងបាយក៏បាយរដូវកាលទី2ក៏កាន់តែជោគជ័យហើយរដូវកាលទី3នេះមើលមហាជនគ្រប់គ្រងនៅពេញសង្វៀនគឺមានន័យថាជោគជ័យលើសពីជោគជ័យអរខៀវសូមសលេងខៀវមួយសូមសលេងក្រហមមួយវ៉ាវបាទចែកសំខាន់លើការដាក់បន្ទូលរបស់ចៅក្រមទាំង5រូបលើសៃវៀនសកម្មភាពការប្រកួតលើសៃវៀនតានតឹងចៅក្រមដាក់បន្ទូលក៏មានភាពតានតឹងដូចគ្នាបាទអូយបុកឥឡូវនេះជម្រាបជូនតែម្ដងចៅក្រមលោកជ្រាសុភ័ក្រដល់បន្ទូល98ទល់នឹង97ខៀវវ៉ាវខៀវមួយហើយចៅក្រមលោកឡុងសារវ័នផ្ដល់បន្ទូ98 97ខៀវអូ2ហើយខៀវ2 សុនប៊ុនធឿនផ្ដល់បន្ទូ98 97ក្រហមបានមួយមកវិញលោកអេប៊ូថងផ្ដល់បន្ទូ98 96ក្រហមវ៉ាវ2ស្មើលោកហងម៉ាខានបានផ្ដល់បន្ទូ98 97ដូច្នេះអ្នកទទួលបាន3បន្ទូទៀតពេលនេះបាននៅលើបង្គោលគៀវវ៉ាវនូសឹកលេវ៉ាវពិតជា